នីតុងនិងនាងគឹមឡាងបានទេបច្ចុប្បន្នម្នាក់ម្នាក់ដើរដល់ចំណុចនេះកាលពីអំឡុងឆ្នាំ2001រឿងភាគថៃកំណើតស្នេហ៍ក្នុងផ្សារដែលជាប្រភេទរឿងបែបស្នេហាកំប្លុកកំប្លែងហាក់ផ្ទុះការចាប់អារម្មណ៍ជាខ្លាំងជាពិសេសចំពោះតួប្រុសដែលមានឈ្មោះថានីតុងមានសក់បះបះរហូតមានក្មេងៗជាច្រើនកាត់ម៉ូតសក់តាមផងដែររឿងរ៉ាវស្នេហារបស់នីតុងដែលតាមលួចចាយចង់នាងគឹមឡាងកូនស្រីចាយគឹមហួយអ្នកលក់ត្រីសត្រូវពាក្យសម្ដីរបស់នីតុងផ្ទាល់បានបង្កការភ្ញាក់ផ្អើលអស់អ្នកផ្សារហើយក៏បង្កការផ្ទុះសំណើចដល់អ្នកទស្សនាផងដែរក្រោយបញ្ចាំងចប់អស់ជាង21ឆ្នាំបច្ចុប្បន្នតួអង្គប្រុសស្រីបានដើរដល់ចំណុចនេះហើយ1 Andrew Gregson តួនីតុងសម្ដែងដោយ Andrew Gregson បច្ចុប្បន្នមានអាយុ43ឆ្នាំដែលលោកនៅតែមានអាជីពជាតារាសម្ដែងហើយនៅតែរក្សារូបរាងបានយ៉ាងស្រស់សង្ហាបន្ថែមពីនេះទៀតលោកបានបន្ថែមការងារមួយផ្នែកទៀតគឺជាអ្នកដឹកនាំរឿងផងដែរ2អំភិយាដាតួឯកស្រីរូបស្រស់កូនចៅចិនលក់ត្រីនៅផ្សារនាងគឹមឡាងសម្ដែងដោយអំភិយាដាបច្ចុប្បន្នមានវ័យ46ឆ្នាំហើយនាងបានរៀបការជាមួយតារាសម្ដែងនិងជាអ្នកជំនួញលោកសារ៉ាជុតថារាធានគុលនៅឆ្នាំ2009ដែលមានកូនស្រីម្នាក់ឈ្មោះណាវ៉ា